ទីនេះបណ្ដាញផ្សាយព័ត៌មានកម្ពុជាវិទ្យុស៊ីអឹមអិនយើងខ្ញុំសូមស្វាគមន៍លោកអ្នកនាងមនស្ដាប់ទាំងអស់ពីរដ្ឋធានីវ៉ាស៊ីនតោនឌីស៊ីសហរដ្ឋអាមេរិកជាកិច្ចចាប់ផ្ដើមកម្មវិធីផ្សាយនៅពេលនេះខ្ញុំបាទកុសលកញ្ញាសោមាអ្នកស្រីមឹងទុំនិងសហការីយើងខ្ញុំមួយចំនួនទៀតសូមជូនកម្មវិធីផ្សាយនៅព្រឹកថ្ងៃអង្គារទី20ខែមិថុនា គ្រិស្តសករាជ2561លោកអ្នកនាងមិត្តអ្នកស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអង្គារនេះរួមមានអំពីសកម្មជនបរិស្ថានធ្វើយុទ្ធនាការបញ្ឈប់ការនាំឈើពីកម្ពុជាទៅលក់នៅក្រៅប្រទេស ក្រសួងការងារនិងប្រកាសប្រាក់ខែកម្មករនៅដើមឆ្នាំក្រោយតុលាការក៏ហៅម្ចាស់បណ្ដឹងប្រឆាំងលោកឃឹមវាសនារួមជាមួយនឹងដំណឹងសំខាន់ៗមួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់ នៅព្រឹកព្រលឹមថ្ងៃអង្គារនេះដែរយើងខ្ញុំនៅមានបទសម្ភាសន៍វិភាគស៊ីជម្រៅសំខាន់ថ្មីមួយទៀតផ្ដោតអំពីគ្រោះមហន្តរាយលើសេដ្ឋកិច្ចប្រជាជាតិខ្មែរដោយសារយួនវៀតណាមលេបបានស្ទើរតែទាំងស្រុងនៅក្នុងអំឡុងពេលយ៉ាងតិច14ឆ្នាំមកនេះតាមមានអ្វីខ្លះ ដើម្បីជ្រាបចម្លើយទស្សនាដែលជាបទវិភាគស៊ីជម្រៅពីលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានទីស្នាក់ការកណ្ដាលនៅទីក្រុងប៉ារីសប្រទេសបារាំងយើងខ្ញុំសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់កម្មវិធីផ្សាយនៃវិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអង្គារនេះទៅតាមលំដាប់ដោយមេត្រី ជាទីតាំងផ្ដោតនៃកម្មវិធីព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ CMN នៅព្រឹកព្រលឹមថ្ងៃអង្គារនេះនាងខ្ញុំសោមាសូមជូនខ្លឹមសារពិស្ដាទៅតាមលំដាប់ដូចតទៅសកម្មជនខ្លមមើលប្រៃឈើនៅកម្ពុជាបានឥដឹងថាលោកបានទៅប្រទេសបារាំងនិងប្រទេសមួយចំនួនទៀតដើម្បីជួបពិភាក្សាពង្រឹងការអនុវត្តច្បាប់បង្ក្រាបបទឧក្រិដ្ឋកម្មប្រៃឈើខុសច្បាប់នៅកម្ពុជាទៅលក់នៅក្រៅប្រទេសខណៈបទល្មើសប្រៃឈើកម្ពុជានៅតែប
ប្រទេសកម្ពុជាបានផ្ញើសារប្រាប់តាមFacebook ថាលោកចាប់ពីថ្ងៃទី11ខែមិថុនាដល់ថ្ងៃទី21ខែដដែលលោកនឹងទៅជួបពិភាក្សាជាមួយនឹងប៉ូលីសអន្តរជាតិអាន់ទៀប៉ូលនៅប្រទេសបារាំង ទីក្រុងកាយាប្រទេសព័រទុយហ្គាល់រួមទាំងទីក្រុងឡុងប្រទេសអង់គ្លេសដើម្បីជជែកអំពីការបង្កើតក្រុមការងារពង្រឹងការអនុវត្តច្បាប់បង្ក្រាបបទឧក្រិដ្ឋកម្មព្រៃឈើឲ្យមានប្រសិទ្ធភាពដោយថាលោកនឹងបង្ហាញពីភស្តុតាងទាក់ទងនឹងអាជីវកម្មឈើឆ្លងដែនខុសច្បាប់ពីកម្ពុជាទៅលក់នៅអឺរ៉ុបវៀតណាមនិងចិនជាដើម អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសាមានប្រសាសន៍ថាលោកគ្រប់គ្រងនឹងការផ្សព្វផ្សាយរបស់អ្នកខ្លមមើលប្រៃឈើទៅកាន់ក្រៅប្រទេសនោះដោយលោកថារដ្ឋាភិបាលកំពុងទប់ស្កាត់ការនាំឈើខុសច្បាប់ទៅលក់នៅក្រៅប្រទេសដែរប៉ុន្តែលោកថាប្រៃឈើនៅកម្ពុជាមិនរងការកាប់បំផ្លាញទាំងស្រុងនោះទេដោយលោកថាបច្ចុប្បន្ននេះនៅសល់រហូតដល់40%រយ កាលពីខែឧសភាទីភ្នាក់ងារស៊ើបអង្កេតផ្នែកបរិស្ថានដែលមានមូលដ្ឋាននៅទីក្រុងឡុងបានចេញរបាយការណ៍មួយក្រុមជំនងជើងថាជនល្មើសមកដដែលៗចំនួនឈើខុសច្បាប់របស់វៀតណាមនៅក្នុងរបាយការណ៍នោះបានរកឃើញថានៅចន្លោះខែវិច្ឆិកាឆ្នាំ2016ដល់ខែមិនិនាឆ្នាំ2017ទំហំឈើប្រមាណ30ម៉ែត្រគូបត្រូវបានលួចលាក់នាំចេញទៅធ្វើឲ្យស្របច្បាប់ពីកម្ពុជាទៅវៀតណាមខណៈដែលកម្ពុជាបានឃាត់ការនាំចេញឈើនៅក្នុងតំបន់ ការពារទៅក្រៅប្រទេសអង្គការនេះថាចាប់តាំងពីដើមខែវិច្ឆិកាឆ្នាំ2016សកម្មភាពលួចកាប់ឈើខុសច្បាប់បានកើតឡើងខ្លាំងនៅតំបន់ការពារនៅក្នុងខេត្តរតនគិរីដូចជាតំបន់ការពារសហគមន៍នៅក្នុងឧឈានវិរៈជ័យឧឈានជាតិអូយ៉ាដាវនិងតំបន់ជំរកសត្វព្រៃលំផាត់ហើយបើកិតជាប្រាក់សំណូកគឺលើសពី11លានដុល្លារសហរដ្ឋអាមេរិក បើតាមរបាយការណ៍សកម្មភាពលួចកាប់និងនាំចូលឈើនេះគឺដោយសារតែការខົບខិតគ្នានិងការសោកប៉ាន់រវាងអាជ្ញាធរប្រទេសទាំងពីរដែលអង្គការនេះអះអាងថាឈ្មោះវៀតណាមបានសោកប៉ាន់មន្ត្រីខ្មែររាប់លានដុល្លារដើម្បីចូលកាប់ឈើនៅក្នុងតំបន់អភិរក្សនិងតំបន់ការពារព្រៃឈើនៅទឹកដីកម្ពុជាតែទៅនឹងការកាប់ឈើខុសច្បាប់នេះរដ្ឋាភិបាលបានបង្កើតគណៈកម្មការជាតិដើម្បីទប់ស្កាត់បង្ក្រាបបទល្មើសព្រៃឈើដែលដឹកនាំដោយលោកសៅសុខាប៉ុន្តែ
ដែលបានធ្វើឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្លាប់ដើរឈ្មោះអុកញ៉ាយ៉ាងតិចពីរនាក់ដែលនាយករដ្ឋមន្ត្រីថាជាអ្នករកស៊ីឈើទៅលក់នៅប្រទេសវៀតណាមក៏ដោយ CMN ផ្សព្វផ្សាយកិច្ចការពារព្រៃឈើកម្ពុជា
ក្រសួងការងារនិងប្រកាសប្រាក់ខែកម្មករនៅដើមឆ្នាំក្រោយក្រសួងការងារនិងបដិបត្តិវិជ្ជាជីវៈក្រុងពិភាក្សាពីប្រាក់ឈ្នួលអប្បបរមាដល់កម្មករនៅក្នុងខែក្រោយសម្រាប់ប្រាក់ឈ្នួលឆ្នាំ2018សេចក្តីប្រកាសព័ត៌មានចេញផ្សាយនៅថ្ងៃទី15ខែមិថុនាឆ្នាំ2018ក្រសួងការងារបានដាក់ថាការចរចាកំណត់ប្រាក់ឈ្នួលអប្បបរមាសម្រាប់ឆ្នាំ2018ដែលត្រូវធ្វើឡើងតាមការវិភាគដែលបានឯកភាពគ្នាជាឯកច្ឆន្ទកាលពីឆ្នាំ2
ສະຫຼາດດໍາບົງລີທະນີພົມເພັງຈັ່ງໄດ້ກາກໍຫາບໍລະມະເນຍທີ່ມະຈາບັນດັງປະຊັງນັງລູກຄຳວິສນາឲ្យໂຈຄລູນຕືກາປຽບັນດັງໄດ້ປະດັງປະທຽນຄະນະປະສັມພັນດໍາໃບປະຊາທະປະໄຕແຕກຕອງນັງການຈີປະມານក្នុងໄດ້ກາໄດ້ແນ່ສາປະດມຽນຕຶບຕຕູບານກາປີថ្ងៃທີ 2022 CMN គឺជាសំឡេងខ្មែរអ្នកជាតិនិយម ក្រៅពីលោកមីសវណ្ណរាចាក្រមស្លាដំបូងរាជធានីភ្នំពេញក៏បានសម្រេចផ្តន្ទាទោសកម្មជនទាំង11នាក់របស់គណៈបក្សសង្គ្រោះជាតិបង្ហាញការអ្នកនិយមបានស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអង្គារនេះដែលរីកា ចូលលោកអ្នកនាងមនៈស្ដាប់ជាទីមេត្រីព័ត៌មានសំខាន់ៗនៅព្រឹកព្រលឹមថ្ងៃអង្គារនេះដែលរីកាជូនដោយនាងខ្ញុំសោមាសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសៀមអិនទំលាយអាចកំបាំង ໃສ່ບາດປໍດມຽນປະຈໍາថ្ងៃໃນວັດຊຸ CMN ເຕີບຈະບັນຈົບບໍາບັນຍັງໃດກໍຍັງຂ້ອຍມີບັນທຶກທຽດໃໝ່ຫນ່ວຍທີຕາຕະສາດຊະນະຊະນະຂອງອາຍອງໃນບໍລະເທດຊິນປຽນເລັບຕຶກໃດບໍາບັດປຸຍສາຄືឲ្យປູແນ່ປະຊັງຮູ້ໂດຍຈິງງອບບ້ານໃນຖ້າຮູ້ມັນຮູ້ງອບມັນງອບລົງແນ່ນຽງມະນະສດັບຈະຕິມິດໄຕ
បន្ទាប់បីជាព្រឹត្តិការណ៍សំខាន់មួយបានកើតឡើងកន្លងផុតទៅ14ឆ្នាំមកហើយក្តីក៏ប៉ុន្តែប្រជារាស្ត្រខ្មែររាប់លាននាក់នៅតែចងចាំមកដល់ពេលនេះពិសេសមានការសង្កេតឃើញថានិគមជនជាតិយួននៅកម្ពុជានិងប្រទេសវៀតណាមបានចាប់ដើមក្តោបក្តាប់យកសេដ្ឋកិច្ចជាតិខ្មែរនឹងស្ទើរតែបានទាំងស្រុងគឺបន្ទាប់ពីពេលដែលមានការញុះញង់ឲ្យប្រជាពលរដ្ឋខ្មែរកាន់តែស្អប់ថៃរហូតបង្កឲ្យមានបាតុកម្មហឹង្សាដុតស្ថានទូតថៃន
ពេលនោះហើយចាដែលរដ្ឋាភិបាលហ៊ុនសែនបានយកលេសនេះពិសេសប្រកាសបិទទំនាក់ទំនងពាណិជ្ជកម្មជាមួយប្រទេសថៃប៉ុន្តែហ៊ុនសែនបែរជាបើកចំហព្រំដែនភាគខាងកើតកាន់តែធំស្វាគមន៍ទំនិញគ្រប់សពសារពើពីប្រទេសវៀតណាមឲ្យហូរចូលមកស្រុកខ្មែរយ៉ាងពេញទំហឹងសូម្បីតែសម្តេចបណ្ឌិតក៏យួននឹងនាំចូលមករាប់ពាន់តោនក្នុងមួយថ្ងៃមួយថ្ងៃមកលក់នៅស្រុកខ្មែរដែរបច្ចុប្បន្ននេះ នេះគឺយើងមិនទាន់បានរាប់បញ្ចូលទាំងទំនិញយួនដែលមានលាយជាតិគីមីផងនោះទេសូមបញ្ជាក់ជូនថានៅមុនឆ្នាំ2003គឺទំនិញយួនមានតិចតួចទេព្រោះអតិថិជនខ្មែរភាគច្រើននឹងមិនចូលចិត្តទិញទំនិញយួនទេពីព្រោះគុណភាពនៅវាអន់ខ្លាំងចាញ់ទំនិញពីថៃនឹងដាច់តែម្ដង តែចាប់ពីមានព្រឹត្តិការណ៍ដុតទូតថៃនៅឆ្នាំ2003នោះអ្នកវិភាគឯករាជ្យមួយចំនួននឹងចាត់ទុកថាបកកាន់អំណាចនឹងវៀតណាមនឹងបានបង្កើតព្រឹត្តិការណ៍នេះឡើងគឺដើម្បីបញ្ចប់ឥទ្ធិពលនៃការនាំទំនិញចូលពីប្រទេសថៃហើយធ្វើឲ្យខ្មែរនឹងព្រមទទួលយកទំនិញពីប្រទេសវៀតណាមវិញដោយពេញចិត្តពីព្រោះឃើញថាខ្មែរនឹងទុកកញ្ជ្រោលខ្លាំងក្លារឿងស្នេហាជាតិរឿងស្នេហាប្រាសាទអង្គរវត្ត នេះមួយផ្នែកចំណែកមួយផ្នែកទៀតបើយើងមើលទៅនិគមជនជាតិយួនដែលកំពុងរស់នៅយ៉ាងសែនសុខដុមរមនាលើដីខ្មែរសព្វថ្ងៃនេះវិញអ្នកតាមដានបញ្ហាសង្គមសង្កេតឃើញថាយួនៗទាំងនោះបានក្តោបក្តាប់យកសេដ្ឋកិច្ចខ្មែរនឹងស្ទើរតែទាំងស្រុងទាំងថ្នាក់ទាបថ្នាក់កណ្ដាលនិងថ្នាក់កំពូលយើងខ្ញុំសូមលើកឧទាហរណ៍ខ្លះមកជម្រាបគឺថាចំពោះសេដ្ឋកិច្ចថ្នាក់ទាប ជាស្ដែងរបរលក់នំចំណីនិងខោអាវជជុះគឺយួនយកពីពាណិជ្ជករខ្មែរនឹងចិត្តអស់ហើយមានប្រជាពលរដ្ឋខ្មែរអ្នករកស៊ីរបរនេះបានត្អូញត្អែប្រាប់វិទ្យុ CMN ជាបន្តបន្ទាប់ចំពោះសេដ្ឋកិច្ចថ្នាក់កណ្ដាលវិញដូចជាកាត់ដេរសម្លៀកបំពាក់នៅតាមផ្ទះនិងលក់តុកទូគ្រឿងសម្អាងការប្រកបរបរធ្វើជាជាងចម្លាក់បដិមាករគឺយួននឹងក៏បានចាប់យកមុខរបរនេះកាន់តែច្រើនជំនួសខ្មែរដែរដែលខ្មែរអ្នកចេះស្ទាត់ជំនាញនឹងត្រូវបង
ពួកវិញពួកវិនិយោគិនយួននឹងធំធំនឹងបានធ្វើកុងត្រាដីសម្បត្តិសេដ្ឋកិច្ចរាប់ពាន់រាប់ម៉ឺនហិកតាជាមួយរដ្ឋាភិបាលហ៊ុនសែនក្រោមផ្លាកដាំកៅស៊ូជាដាំឡាក់ហើយក្រុមហ៊ុនយួនយួនទាំងនោះចាំមួយចំនួននឹងបានបំបែកខ្លួនជាច្រើនសាខាដាក់ឈ្មោះខ្មែរ ពង្រីកឥទ្ធិពលរបស់ខ្លួនវៀតយកដីរបស់កសិករខ្មែរដូចជានៅខេត្តសៀមរាបជាដើមបញ្ហាសេដ្ឋកិច្ចយួនប្រទេសវៀតណាមឡើងយឧនកាន់តែខ្លាំងក្លានៅក្នុងសម័យដែកជួហ៊ុនសែននេះមានសំណួរថាតើបញ្ហានេះបានផ្ដោតផលអាក្រក់អីខ្លះដល់ប្រជាជាតិខ្មែរលើវិស័យសំខាន់ៗខ្លះចំណុចនឹងទទួលបានចម្លើយទស្សនាដែលជាបទវិភាគស៊ីជម្រៅពីលោកបណ្ឌិតឌីការ៉េតអនុប្រធាននៃគណៈកម្មាធិការព្រំដែនកម្ពុជាដែលមានទីស្នាក់ការកណ្ដាលន
ខ្ញុំបានរៀបរាប់អំពីសេដ្ឋកិច្ចខ្មែរដែលថាយួនវៀតណាមនឹងក្តោបក្តាប់បានស្ទើរតែទាំងស្រុងហើយនោះមកដល់បច្ចុប្បន្ននេះហេតុនេះសូមអញ្ជើញលោកបណ្ឌិតធ្វើបទវិភាគស៊ីជម្រៅជួយលោកអ្នកស្ដាប់នៅពេលនេះចាសសូមអញ្ជើញលោក ខ្មែរនឹងយុវជនខ្មែរបាទហ្នឹងរកការងារខ្លះបានទេតែសំទីគេកាត់ស្ទះអាហ្នឹងមិនអោយយើងចូលទៅចុះនៅក្នុងដូចអាហ្នឹងណាពួកយួនពួកកូនកាត់យួនអាហ្នឹងយើងឃើញជាក់ស្ដែងច្បាស់ខ្លាំងទៅក្នុងពេលនេះអាហ្នឹងមិនមែនយើងពីរឿងអាហ្នឹងកិច្ចការអាហ្នឹងការថាល្បាងនយោបាយទេដូចជំនឿហូតហើយមិនមែនទាំងពីការកាត់បន្ថយតែធំបំផុតគឺការកាត់ផ្សារសេដ្ឋកិច្ចខ្មែរដូចជាថាជំជឿខ្មែរគេហៅថាខ្មែរចាប់ដើមកំណើតយួ
អគុណលោកដែលចំពោះស្ថិតិតិខ្មែរដែលធ្វើចំណាក់ស្រុកនេះដែរបើយោងទៅតាមរបាយការណ៍របស់អង្គការសង្គមស៊ីវិលមួយចំនួននៅកម្ពុជានឹងបានឲ្យដឹងថាយុវជនខ្មែរដែលពេញកម្លាំងមានចំនួនជាង1លាននាក់ឯណោះជាកំពុងខ្លាយខ្លួនជាពលករចំណាក់ស្រុក ស្វែងរកការងារធ្វើនៅក្រៅប្រទេសក្នុងនោះពលករខ្មែរជាង800000នាក់ធ្វើការនៅក្នុងប្រទេសថៃទាំងស្របច្បាប់ផងហើយមិនស្របច្បាប់ផងក៏ប៉ុន្តែកាលពីចុងខែឧសភាឆ្នាំ2004រដ្ឋាភិបាលយោធាថៃនឹងបានចាប់បញ្ជូនពលករខ្មែរជាង300000នាក់ចាប់ដឹកដាក់រថយន្តត្រង់នឹងគឺយកមកចាក់ចោលនៅតាមតំបន់ព្រំដែនហើយពលករខ្មែរទាំងនោះជាច្រើននឹងបាននិយាយស្រដៀងគ្នាថាគាត់បង្ខំចិត្ត ធ្វើចំណាក់ស្រុកព្រោះគ្មានការងារធ្វើនៅក្នុងស្រុកគ្មានដីស្រែចម្ការហើយអឺបើអ្នកខ្លះមានដីដែរក៏ប៉ុន្តែគ្មានទុននឹងផលិតផលដំណាំហើយបើផលិតបានហើយនឹងគ្មានទីផ្សារលក់ផលិតផលទៀតគឺផ្ទុយពីនិគមជនយួនដែលគេមានធនធានគេយួននឹងយ៉ាងតិចពីរជួយជឿនៅទីក្រុងភ្នំពេញនឹងសង្កត់ចាំឲ្យយួនគ្នាគេនឹងខ្ចីប្រាក់ដើម្បីយកទៅទិញដីទិញផ្ទះទិញតូបឬក៏ទិញអាគារដើម្បីបើករបររកស៊ីនឹងកុំឲ្យក្រីក្រមានជាអាចនៅម្
ពីក្រោយអគារនោះមានជាបរដ្ឋខ្មែរមួយចំនួនហ្នឹងបានត្អូញត្អែប្រាប់វិទ្យុស៊ីមអិនថ្មីៗថាពួកគាត់លែងចង់ហិនរស់នៅទីនោះទៀតហើយព្រោះយួនយួនហ្នឹងគេទិញយកផ្ទះល្វែងចាស់ចាស់ដែលសល់ពីសម័យបារាំងមកហ្នឹងគឺផ្ទះល្វែងហ្នឹងយួនគេទិញយកជីតអស់ហើយហើយពួកយួនហ្នឹងគេនាំគ្នាចូលទៅរស់នៅទាំងគ្រួសារទាំងគ្រួសារនៅតាមផ្ទះល្វែងមួយជួរមួយជួរទាំងនោះហើយដែលក្នុងមួយល្វែងមានតម្លៃដល់ទៅជាង 300,000 ដុល្លារឯណោះក៏យួនហ្នឹងគេមានលុយគេហ៊ានទិញយកពីខ្មែរដែរពីព្រោះខ្មែរហ្នឹងអត់ប្រាក់ចេះតែលក់ផ្ទះក្នុងក្រុងហ្នឹងដូរទៅនៅតាមតំបន់ជនបទជាក្រុងទៅ
ជាតិនេះវិទ្យុសៀមអិនសូមរំលឹកជូនលោកអ្នកស្ដាប់ថាប្រជាពលរដ្ឋជួនដែលមករស់នៅក្នុងបណ្ដុំតំបន់ច្បារអំពើដែលមានស្ពានមួយហៅថាស្ពានច្បារអំពើហ្នឹងគឺប្រជាពលរដ្ឋជួនរបស់រស់នៅទីនោះច្រើនអ្នកដែលរស់នៅទីនោះបានប្រាប់វិទ្យុសៀមអិនថាមាននិគមជនជួនហ្នឹងយ៉ាងតិច ដល់ទៅ70%ចាមានខ្មែរតិចទេហើយនិគមជនយួននឹងគេអត់ហៅស្ពានច្បារអំពើនឹងតាមភាសាខ្មែរទេគេថាគេពិបាកហៅចាដូច្នេះគេហៅស្ពានច្បារអំពើនៅកណ្ដាលក្រុងភ្នំពេញនឹងគេហៅស្ពានសៃហ្គុនហើយកូនចៅយួនដែលកើតមកញាស់មកនឹងគឺថាគាត់ស្គាល់តែស្ពានសៃហ្គុនទេនៅកណ្ដាលក្រុងភ្នំពេញនឹងខាងអ្នកប្រវត្តិវិទ្យាក៏មានក្តីបារម្ភដែរថាកូនចៅយួនកើតមកស្គាល់តែស្ពានច្បារអំពើជាស្ពានសៃហ្គុនត្រង់ខ្មែរ យើងវិញគឺយើងខំពុតខំប្រើពាក្យអ្វីដែលខាងយួនហ្នឹងគេពេញចិត្តគឺអត់ហ៊ានហៅយួនទេហើយគេវៀតណាមតែត្រង់គេវិញគេមករស់នៅលើទឹកដីខ្មែរគេអត់ហៅទីតាំងឬក៏សំណង់របស់ខ្មែរយើងហ្នឹងតាមភាសាយើងទេគឺគេហៅជាភាសារបស់គេតើចំណុចត្រង់នេះអាចចូលទៅក្នុងករណីឥទ្ធិពលដែលលោកមានប្រសាសន៍ហ្នឹងទេ នៅក្នុងប្រវត្តិសាស្ត្រជាយូរមកហើយពួកប្រាំរយឆ្នាំមកដល់តាំងពីយួនបានរៀលដាលដេញទៅដល់ខេត្តដល់ស្រុកបរទេសនៅជិតខាងហ្នឹងណាគឺគេតែងតែទៅដល់កន្លែងណាមួយមកថាសត្វចាមអញ្ចឹងណាឬមួយក៏ស្រុកខ្មែរហើយអាចទៅរស់នៅកន្លែងហ្នឹងឬមួយគាត់ទៅមករយៈប៉ុណ្ណឹងទេគេដាក់ឈ្មោះទីកន្លែងហ្នឹងឈ្មោះយួនគេហៅជាឈ្មោះយួនគេអាចហៅតាមអាដែនជាសាយើងខ្មែរដែលសម្គាល់ស្របទេស្របខ្លួននេះគេយកឈ្មោះយួនម
ចាសសូមអរគុណជំនួសបន្ទាប់អំបញ្ញមិញនេះលោកបានមានប្រសាសន៍ថាឥទ្ធិពលរបស់និគមជនយួននៅក្នុងប្រទេសកម្ពុជានឹងផ្ដោតមានខ្លាំងទៅលើតាជនាសម្ព័ន្ធគ្រប់គ្រងប្រទេសនៅក្នុងជួររដ្ឋាភិបាលទី2ផ្នែកខាងសេដ្ឋកិច្ចហើយទី3ផ្នែកខាងវប្បធម៌ភាសាឥឡូវនេះដើម្បីដោះស្រាយបញ្ហាចំពោះមុខចាក់ទុកថាជាបញ្ហាវិបត្តិរបស់សង្គមកម្ពុជាដែលកំពុងប្រឈមខ្លាំងក្លាដោយលោកមានប្រសាសន៍ក៏ដូចជាអ្នកវិភា
ប្រជាពលរដ្ឋខ្មែរអនុវត្តបានសំខាន់ជាដំបូងទី1ទី2ត្រូវធ្វើយ៉ាងម៉េចសូមជើញលោកចា៎ខ្ញុំជម្រាបមិញបន្តិចហើយអំពីរឿងនៅភាសាយើងត្រូវប្រកាន់ភាសារបស់យើងនៅក្នុងរដ្ឋធម្មនុញ្ញក៏ចែងដែរថាភាសាជាផ្លូវការនៅប្រទេសកម្ពុជាគឺភាសាខ្មែរដូច្នេះត្រូវនិយាយខ្មែរទាំងអស់គ្នាកុំចេះពាក្យយួនពីម៉ាត់នឹងនិយាយយួនព្រៀមចេះពាក្យចឹងពីម៉ាត់នឹងនិយាយចឹងព្រៀមតែប្រមនិយាយខ្មែរ เรื่องอะไรการเรียนสอดนั่นก็ได้ต้องการเรียนสอดหรือยกภาษาขึ้นมาจีจีนคือมันเติร์ดอะไรต่างๆจีนโยกอะไรภาษาบอลติกมาทัวร์จีภาษาจีนก็บอกลุ้นนี่หรือยกภาษาขึ้นมาภาษาจีนจีจีนดังไปเอาไอ้การดังในจุดนี้จีนนั้นดังประสบการณ์ตู้เติร์ดแต่อ่อนนี่เพราะมันจังเต้เหมือนจะไม่อะไรจะภาษาบอลติกนู่นเต้ได้จะดังได้จากไหนคือได้จากธรรมชาติใช่ไหมเราอาจจะได้ต่อนั่นอะไรยิ่งเคยอะไรแต่ติดน้อยนั่นแหละฉบับตรงอะไรยังมวย นักเรียนเรื่องภาษานักเรียนเรื่องการกันกับตัวตะการหรือมือก็การเรื่องบัตรหน้าเป็นการสั่งจ่ายยิ่งเตรียมตัวไปจุนจิตนะได้เรียนสังเกตขมาตรำเตรียมตามฉบับเด็กชายขนมฉบับนี้ฉบับสังเกตโตจิตขมาเนี่ยเรื่องอันนี้ฉบับนั้นเอาฉบับนี้ต้องวันท่านเองจะยึดขมาที่เดิมมาหรือมือยังจะสมบัติรู้ในขนมสมัย
ខាងបញ្ហានៃគុំជំនួយនឹងគឺកំពុងតែគ្រប់គ្រងផ្នែកពាណិជ្ជកម្មធ្វើជំនួយកម្រិតស្រាលកម្រិតមធ្យមនៅក្នុងប្រទេសកម្ពុជាទាំងអស់ហើយដែលខ្មែរម្ចាស់ស្រុកនឹងចេញទៅក្រៅប្រទេសទៅវិញនោះតើនេះលោកមានអនុសាសន៍យ៉ាងម៉េចដែរចំពោះខ្មែរម្ចាស់ស្រុក Mình tập đang dùng cho những cái chất ba chéo đấy chứ. Nếu bên này bị bán xong phải tính đây văn tìm nó
tam khơi kia tam bị trong yếu nào và thưa ca nên nó vừa khi mình lên một đao ca nghi ở chủ trường khmer để không sợ nó ở bang ca nghi thứ đi anh nói cho gì ở dưới tam ha ở đây ca phải chút là từng kêu cho tất cả những cái thứ mà lưới dưới này bị thưa được việc nào nó chỉ dốt khơi kia thì ấp thưa ca cái gì là phụ dưới là dưới không biết là cái thứ nó châu tư thưa ca là không phải quen đọc cái gì anh nói người tôi tưởng biết anh thằng nào cũng là bỏ rớt nó bởi sao chỉ rớt nó không sai nó một cái cú đó là đây anh nào cũng còn khmer là việc sao cũng khmer thưa được việc chọn ca là đây chút nắng họ đang cũng khmer tập tua ca nghĩa để không sao cũng đọc luôn không còn bởi vì mình chưa tới nắng thành đạo ở chút kia cho luôn như nơi thứ mà đây cái từ phải kia mà những đứa gì từ chỗ từ bên trong mà từ tay ngồi thì ការពីឆ្នាំ2019ខាងរដ្ឋាភិបាលយោធាថៃបានចាប់បញ្ជូនប្រជាពលករខ្មែរពីប្រទេសថៃហើយខាងរដ្ឋាភិបាលខ្មែរពីពេលនោះនោះប្រកាសថានឹងរកការងារធ្វើឲ្យប្រជាពលរដ្ឋតែដល់ក្រោយមកសកម្មភាពរកការងារធ្វើឲ្យប្រជាពលរដ្ឋក្នុងប្រទេសនោះហាក់ដូចជាស្ងាត់ទៅតែខាងរដ្ឋាភិបាលនោះអាចប្រកាសថាគេបានសម្រួលប្រជាពលរដ្ឋអាចធ្វើការដោយស្របច្បាប់នៅប្រទេសថៃបានហើយក៏មានប្រជាពលរដ្ឋខ្មែរចាប់ផ្ដើមចេញត្រឡប់
ទៅរកការងារធ្វើនៅក្រៅប្រទេសហ្នឹងជាដំណោះស្រាយល្អទេចា៎ឬក៏យ៉ាងម៉េច តាមទស្សនៈរបស់លោកតាមដានបញ្ហាសង្គមនៅកម្ពុជាប្រសិនបើរដ្ឋាភិបាលអ៊ុនសែនកាន់អំណាចនៅក្នុងអាណត្តិទៅមុខទៀតហើយដំណោះស្រាយនឹងមិនត្រូវបានដោះស្រាយតើគ្រោះថ្នាក់លើប្រជាពលរដ្ឋក្នុងក៏ដូចប្រទេសកម្ពុជាលើវិស័យទឹកដីធំៗដូចជាវិស័យគ្រប់គ្រងរដ្ឋវិស័យសេដ្ឋកិច្ចហើយនិងផ្នែករដ្ឋធម៌តើលោកមើលឃើញគ្រោះថ្នាក់ដល់កម្រិតណាយ៉ាងម៉េចដែរចា៎ នៅក្នុងរដ្ឋការដូចនេះយើងចោះឆ្នោតទេនៅពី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 ព
ក្នុងការជួនរំលឹកខ្លះៗនៅប្រទេសមួយអនុគ្រឹះដូចនេះដល់ជនជាតិខ្មែរនៅមានការយុទ្ធសាស្ត្រគ្រប់ក្នុងនៃតាមស្រុកស្រួលដែលគេនិយាយអីនៅអំពីបញ្ហានេះតែអានេះគឺជាការដែលសំខាន់សិទ្ធិរបស់សហគមន៍មួយដ៏ធំណាស់សម្រាប់ទៅលើសិទ្ធិបុគ្គលិកនៃសហគមន៍បរទេសយួនចិនអ៊ីរ៉ង់ចឹង
ចាសសូមជម្រាបសួរលោកអ្នកនាងកញ្ញាដែលស្ដាប់ការផ្សាយរបស់យើងនៅពេលនេះចាសសូមជើញលោកស្រីតើលោកគិតថាឥទ្ធិពលដែលថានឹងជះផលវិបាកដោយលោកមានប្រសាសន៍អំបញ្ញឹងឥទ្ធិពលនឹងខ្លាំងសម្ដៅទៅលើនិគមជនយួនឬក៏ចិត្តណាស់ ជាជំនួយនឹងអាខ្មែរជាជំនួយនៅក្នុងស្រុកហ្នឹងបានយ៉ាងនេះចំណែកចរិតលេខាគុំយួនវិញគេអត់ចូលជាមួយយើងទេគេរស់នៅក្នុងបរិវេណមួយអូខេហើយគេនឹងរៀបអភិបាលហ្នឹងតទៅទៀតគឺអនុញ្ញាតចូលមកលេលំជាមួយទេឥឡូវហើយដូចជាទំនួខ្ញុំផុតសម្រាប់សកលណាស់ចាំមជ្ឈិមអនសូមថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះលោកបណ្ឌិតឌីការ៉េតអនុប្រធានគណៈកម្មាធិការព្រំដែនកម្ពុជាដែលបានផ្ដល់បទសម្ភាសន៍បទវិភាកទស្សនាស្ដីអំព
ខ្ញុំបាទសូមអរគុណសូមជម្រាបលា